ប៉ុន្តែមកនេះមកភ្ញៀវយកឲ្យហូបដែរបាទពួកអស់នេះនៅនេះបោះស្នាបោះស្នារបស់គ្មានភ្ញៀវនេះអត់ដែរហ្នឹងតាមមើលយ៉ាងអត់Thank you.